วิทยาทาน VDC คุณภาพอดอมภาพภักดีภาพภาพชีเนี่ยดักนอมពាក់ព័ន្ធពីថ្ងៃម្សិលមិញបាទម្សិលមិញយើងចាំហើយគឺថានៅក្នុងប្រទេសកម្ពុជាយើងមានរៀបចំហូបនំបញ្ចុកទូទាំងប្រទេសបាទគឺថាគេហៅនំបញ្ចុកសាមគ្គីនិងសន្តិភាពបាទអញ្ចឹងគ្រប់ស្ថាប័នមន្ទីរក្រសួងអង្គភាពឯកជនរបស់រដ្ឋអីអីហ្នឹងតាមសាលាគឺស្ថានផ្សេងៗគឺនាំគ្នារៀបចំទាំងអស់ហើយម្សិលមិញនេះក៏មានការរៀបចំឡើងដោយក្រុមការងាររបស់ទូទាំងធានអឹបដែរបាទគឺថារៀបចំពិធីមួយនៅឯខេត្តកំពង់ចាមឯណោះបាទអញ្ចឹងមានភ្នាក់ងារចូលរួមច្រើនមានមេភូមិមេឃុំចៅសង្កាត់មានទាំងលោកគ្រូអ្នកគ្រូនាយករងនាយកសាលាមន្ត្រីបាទចូលរួមញ៉ាំនំបញ្ចុកជាមួយខាងក្រុមការងារធានអឹមសាមញ្ញហើយនៅក្នុងនោះដែរគឺថាខាងវិទ្យាស្ថាន VDC បាទក៏មានរៀបចំរបស់ខ្លួនដែរបាទគឺថាយោងទៅតាមការអព្ភាវនីយរបស់សម្ដេចតេជោថាឲ្យយើងញ៉ាំនំបញ្ចុកឲ្យបានទាំងអស់គ្នានៅថ្ងៃទី9ខែមិថុនាឆ្នាំ2019បាទអញ្ចឹងខាងវិទ្យាស្ថាន VDC គឺថាបានរៀបចំហូបអាហារផ្សេងៗឬក៏នំបញ្ចុកហ្នឹងគឺថាសប្បាយរីករាយក្រោមទឹកមុខញញឹមពីលោកគ្រូអ្នកគ្រូបាទពីថ្នាក់ដឹកនាំក៏ដូចជាសិស្សានុសិស្សបាទចូលរួមគឺថារីករាយនិងមានមោទនភាពខ្លាំងមែនទែនបាទដែលឃើញសូម្បីតែឃើញទិដ្ឋភាពរូបហើយនឹងឃើញរូបផ្សេងផ្សេងក៏ឃើញដូចជានំបញ្ចុកគឺថាឆ្ងាញ់ណាស់បាទទំនោរមែនទែនមើលទៅអញ្ចឹងបានថាសូមឲ្យសុខភាពល្អបន្ទាប់ពីញ៉ាំនំបញ្ចុកហើយបាទ